Khnhom chi achiv ko khnhom mien ban bo so so ruoch hai. Khnhom chi achiv ko khnhom mien ban bo so so ruoch hai. Khnhom mien ban bo so so. Padai ning kon khnhom ko mien ban bo so so dai. Khnhom chi achiv ko khnhom mien ban bo so so ruoch hai. Ba ne chi samachak bo so so chi bokol svai niyuoch tha ta neak tutu ban avai khlak pi bo so so. Khnhom ព្រោះបានបោសសរនេះពេលខ្ញុំបណ្ឌិតផ្ទៃពោះជារៀងរាល់ខែនៅមន្ទីរពេទ្យដៃគូបោសសរអត់អស់លុយទេហើយបានបណ្ឌិតផ្ទៃពោះនឹងបានឆ្លោះអីកូជារៀងរាល់ខែហើយបន្ទាប់មកអីសម្រាលតែសម្រាលក៏ខ្ញុំប្រើសេវាកម្មបោសសរដែរខ្ញុំសម្រាលនៅកាឡាម៉ែតក៏អត់អស់លុយដែរបងនឹងក្រោយសម្រាលនេះខ្ញុំទទួលបាន 70% ពីបោសសរទៀតដែលជាបាន1,000,000 26,000 បងយើងក៏បានបោះសន្និសីទហ្នឹងងាយស្រួលក្នុងការប្រើដូចយើងសុខភាពយើងអត់ស្រួលយើងជួយយើងអីយើងទៅប៉ែតរត់ប៉ែតអីហើយយើងមានតង្កល់មានអីយើងទៅផលិតផលនៅម្ដងសុខភាពនៅប៉ែតរត់អីអញ្ចឹងមានភាពងាយស្រួលហ្នឹងបងខ្ញុំប្រើនៅវះកាត់ខ្ញុំសម្រាប់បានវះកាត់វាជួយបានច្រើនណាស់បងព្រោះសម្រាប់វះកាត់អស់ពាន់ណាបានបោះសន្និសីទហ្នឹងល្អសម្រាប់ខ្ញុំចាកាត់បន្ថយការចំណាយច្រើនណាសំខាន់ដល់សំខាន់លើសុខភាពនឹងហ្មងបងវាអស្ចារ្យយើងប្រួយបារម្ភរឿងភ័យខ្លាចអស់លុយរឿងទៅព្យាបាលអញ្ចឹងវាឈឺអង្គបោះសោះតែអត់អស់លុយអញ្ចឹងបងខ្ញុំសម្រេចចិត្តថាទៅធ្វើឲ្យកូនមួយទៀតតើអ្នកយល់ឃើញបែបណាចំពោះការផ្ដល់សេវារបស់ក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យដៃគូបោះសោះសេវាកម្មល្អដូចអ្នកគេបងលុយអញ្ចឹងគេអត់រើសអើងថាយើងអត់បងលុយអីគេឲ្យយើងចាំក្រោយអីគឺស្មើភាពគ្នាបងចាខាងមន្ទីរពេទ្យក៏គាត់យកចិត្តទុកដាក់មួយយើងខ្លាំងហើយខាងបុគ្គលិកបសសក៏គាត់យកចិត្តទុកដាក់ដែរពេលយើងទៅពេទ្យទៅអីយើងងាយស្រួលពេទ្យប៉ុន្តែយើងចិត្តទុកដាក់មួយយើងគាត់សួរយើងថាយើងមានបានបសសអត់អញ្ចឹងគាត់អត់ទុកយើងចោលទេអត់មកគេនិយាយបងនេះជាបទពិសោធន៍ខ្ញុំខ្លួនឯងផ្ទាល់ណាខ្ញុំទៅពេទ្យព្រោះសេវាកម្មបសសនោះផ្ទាល់បងទៅសម្រាប់ព្យាបាលទៅពេទ្យយកចិត្តទុកដាក់ឲ្យស្រួលមែនហើយនៅពេលដែលលោកអ្នកមានប័ណ្ណសមាជិកបោះសសលោកអ្នកនឹងទទួលបានសេវាពិនិត្យផ្ទៃពោះមុននឹងក្រោយសម្រាលនិងថ្លៃសេវាសម្រាលដោយឥតអស់ប្រាក់រួមទាំងទទួលបានប្រាក់បំណាច់មាតុភាពចំនួន 1,260,000 រៀលទៀតផងហើយនៅពេលដែលលោកអ្នកឈឺលោកអ្នកក៏អាចទៅទទួលសេវាពិនិត្យនិងព្យាបាលដោយឥតគិតថ្លៃនៅគ្រប់មន្ទីរពេទ្យដៃគូបោះសសទាំងអស់តោះប្រញាប់ឡើងនៅចាំអីទៀតនាំគ្នាទៅធ្វើប័ណ្ណសមាជិកបោះសសទាំងអស់គ្នាសេវាលឿនរហ័សនិងមិនរងចាំយូរសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ1286ឬ1297ឬទំនាក់ទំនងមកកាន់ប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមរបស់យើង